ទស្សនជនជាទីមេត្រីនាថ្ងៃទី19ខែកុម្ភៈឆ្នាំ2020កាកបាទក្រហមកម្ពុជាទទួលជួបសវនកម្មនិងពិភាក្សាការងារជាមួយគណៈប្រតិភូចៃកែពីវិធានការគ្រប់គ្រងសុខភាពនៅពេលដែលមានគ្រោះមហន្តរាយនៅថ្ងៃពុធ11រោចខែមីនាឆ្នាំគលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី19ខែកុម្ភៈឆ្នាំ2020លោកស្រីពុំច័ន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាទទួលជួបសវនកម្មនិងសំណេះសំណាលការងារជាមួយគណៈប្រតិភូគម្រោងពង្រឹងសមត្ថភាពក្នុងតំបន់អាស៊ានស្ដីពីការគ្រប់គ្រងសុខភាពនៅពេលមានគ្រោះមហន្តរាយដែលដឹកនាំដោយលោកស៊ូឈីអៃគីដេទីប្រឹក្សាចៃកែនិង AOCX សរុបចំនួន5នេះដែលធ្វើឡើងនាទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាការជួបសំណេះសំណាលនេះដើម្បីពិភាក្សាការងារមួយចំនួនរួមមានការកំណត់វិស័យស្ថានអប់រំក្នុងការបណ្ដុះបណ្ដាលតាមដែលអាចធ្វើទៅបានដែលមានសមត្ថភាពអនុវត្តកម្មវិធីបណ្ដុះបណ្ដាលការគ្រប់គ្រងសុខភាពនៅពេលមានគ្រោះមហន្តរាយតាមផ្ទះនៅក្នុងប្រទេសនីមួយៗការកំណត់អត្តសញ្ញាណការបណ្ដុះបណ្ដាលនិងតម្រូវការជំនាញរបស់បុគ្គលិកទៅលើការគ្រប់គ្រងសុខភាពនៅពេលមានគ្រោះមហន្តរាយដើម្បីកំណត់តម្រូវការសម្រាប់ការគ្រប់គ្រងពីខាងក្រៅក្នុងករណីដែលវិស័យស្ថានខាងលើរៀបចំកម្មវិធីបណ្ដុះបណ្ដាលនៅក្នុងស្រុកលើការគ្រប់គ្រងសុខភាពនៅពេលមានគ្រោះមហន្តរាយដែលបញ្ជាក់ពីវិស័យស្ថានអប់រំជាងនេះទៅទៀតការបណ្ដុះបណ្ដាលនេះនឹងក្លាយទៅជាសមាជិកនៃបណ្ដាញមជ្ឈមណ្ឌលបណ្ដុះបណ្ដាលអាស៊ានលើការគ្រប់គ្រងសុខភាពនៅពេលមានគ្រោះមហន្តរាយដែលផ្ដោតសំខាន់ទៅលើការពង្រឹងសមត្ថភាពថ្នាក់តំបន់ក្នុងស្រុកលើការគ្រប់គ្រងសុខភាពនៅពេលមានគ្រោះមហន្តរាយដោយសហការជាមួយមជ្ឈមណ្ឌលបណ្ដុះបណ្ដាលគ្រោះមហន្តរាយអាស៊ានសូមបញ្ជាក់ដែរថាគម្រោងពង្រឹងសមត្ថភាពតំបន់អាស៊ានស្ដីពីការគ្រប់គ្រងសុខភាពក្នុងពេលមានគ្រោះមហន្តរាយជាមួយគម្រោងសហប្រតិបត្តិការជាមួយទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃកាត្រូវបានអនុម័តជាផ្លូវការដោយគណៈកម្មាធិការតំណាងអចិន្ត្រៃយ៍អាស៊ានកាលពីខែមករាឆ្នាំ2016